បេក្ខនារីបន្ទាប់គឺលោកស្រីធៀមរមនីប្រធានតំបន់ធនាគារ ABA ចា៎ចាសូមអរគុណហើយសូមជម្រាបសួរអឺសូមគោរពព្រះថេរានុធិរៈគ្រប់ព្រះអង្គគ្រប់គណៈអធិបតីហើយនឹងអង្គពិធីទាំងមូលអរគុណហើយខ្ញុំមានអារម្មណ៍រីករាយបានចូលរួមក្នុងកម្មវិធីថ្ងៃនេះហើយនឹងចែករំលែកបទពិសោធន៍និងតាក់ទងជាមួយនឹងប្រធានបទភាពជាអ្នកបន្តវេនហើយប្រធានបទខ្ញុំថ្ងៃនេះគឺតាក់ទងថាតាហេតុអ្វីបានជាវាចាំបាច់ណាស់ហើយសំខាន់ណាស់ហើយតើគុណប្រយោជន៍អ្វីសម្រាប់យើងជាអ្នកដឹកនាំត្រូវតែមាននិងបណ្ដោះឲ្យមានអ្នកបន្តវេនម្នាក់មុននឹងចាប់ផ្ដើមខ្ញុំសូមត្រួសបន្តិចតើខ្ញុំឈ្មោះធីមរមនីពីខ្ញុំបានពួក Fulbright ខាង Finance ហើយខ្ញុំធ្វើការនៅ ABA បាន7ឆ្នាំហើយហើយចេញធ្វើការបានចូលឆ្នាំទី14ឆ្នាំ14ឆ្នាំហើយឥឡូវចាកម្មសាខា2នៅទូកោកនឹងសែនសុខអញ្ចឹងខ្ញុំចង់តាក់ទងប្រធានបទដល់ខ្ញុំជម្រាបមិញគឺបានន័យថាហេតុអ្វីបានវាសំខាន់ហើយតើគុណប្រយោជន៍អីខ្លះដែលយើងជាអ្នកដឹកនាំត្រូវតែបណ្ដោះឲ្យមានអ្នកបន្តវេនខ្ញុំសូមចែកជា3ទិដ្ឋភាពរួមដើម្បីស្រួលស្ដាប់ទិដ្ឋភាពទី1តកតងនឹងកតាទិដ្ឋភាពផ្ទាល់ខ្លួនទិដ្ឋភាពទី2តកតងទិដ្ឋភាពក្រមការងារទិដ្ឋភាពទី3គឺតកតងនឹងទិដ្ឋភាពអង្គភាពនិងស្ថាប័នទាំងមូលតកតងជាមួយនឹងទិដ្ឋភាពបុគ្គលខ្ញុំយល់ឃើញថាយើងជាអ្នកគ្រប់គ្រងគឺសំខាន់ណាស់ចាំបាច់ណាស់ត្រូវតែមានអ្នកបន្តវេនពីព្រោះចំណុចទី1គឺយើងធ្វើឲ្យខ្លួនយើងមានពេលអាចធ្វើការបានមានប្រសិទ្ធភាពជាងមុនយើងអាចធ្វើការបានល្អជាងមុនពីព្រោះយើងមានពេលធ្វើមើលការខុសត្រូវនិងគ្រប់គ្រងការងារបានល្អជាងដែលយើងអត់មានអ្នកបន្តវេនទី2បើសិនជាយើងមានបានបណ្ដោះឲ្យមានអ្នកបន្តវេនល្អម្នាក់គាត់អាចកាន់ការងារយើងជួយការងារយើងបានអញ្ចឹងយើងអាចមានលទ្ធភាពនឹងធ្វើការច្រើនជាងអ្វីដែលយើងទៀមទានៅក្នុងការងាររបស់យើងដែលជាត្រូវបានគេចាត់ចែងឲ្យយើងធ្វើជាប្រធានតំបន់ឬក៏ជាប្រធានសាខាឬក៏ការងារណាមួយដែលយើងកាន់ជាអ្នកដឹកនាំហើយចំណុចនេះគឺសំខាន់ណាស់ពីព្រោះវាធ្វើឲ្យយើងមានកត្តាហ្នឹងជួយឲ្យយើងជាមនុស្សជាបុគ្គលហ្នឹងមានភាពរីកចម្រើនគេហៅថា personal growth បានន័យថារីកចម្រើនជាភាពបុគ្គលហើយដូចគ្នាដែរគឺយើងអាចមានភាពចម្រើននៅក្នុងអាជីពយើងអាចកាន់តំណែងថ្មីយើងអាចទទួលតំណែងថ្មីព្រោះយើងបានមានពេលវេលានឹងទៅឆក់ឱកាសយកការងារថ្មីនឹងមកចំណុចទី2តកតងនឹងក្រមការងារទ្រភាពក្រមការងារបានន័យថានៅពេលដែលយើងបង្កើតវប្បធម៌ចែករំលែកឲ្យមានអ្នកបន្តវេនអ្នកបន្តវិញគាត់គិតដូចគ្នាគាត់គិតថាអូគាត់មានឱកាសការងារបើគាត់មានឱកាសការងារអញ្ចឹងគាត់ធ្វើការគឺគាត់ប្រឹងណាបើគាត់ប្រឹងគាត់មានអារម្មណ៍ថាអាហ្នឹងគឺជារបស់គាត់កម្មសិទ្ធិគាត់គាត់ធ្វើទាំងទទួលខុសត្រូវដូចពីមុនពេលដែលខ្ញុំបានឡើងជា Regional Manager ខ្ញុំកាន់តែ Brand សាខាទូកោកមួយទេហើយមុននឹងខ្ញុំបានជា Brand Manager ហ្នឹងពីមុនខ្ញុំអត់មានអនុប្រធានទេគឺខ្ញុំកាន់ទាំងអស់ប៉ុន្តែពេលខ្ញុំចាប់ផ្ដើមគ្រប់គ្រងគឺខ្ញុំសម្លឹងមើលទៅតើអ្នកណានៅក្រោមបង្គាប់ខ្ញុំនឹងដែលគាត់មាន quality ជា successor ខ្ញុំបដោះគាត់ហើយ make គាត់ ready becoming successor ពេលពួកខ្ញុំគិតថាបើខ្ញុំមានមនុស្សម្នាក់ដែលខ្លាំងជំនួសខ្ញុំបានខ្ញុំអាចឡើងទៅអ្វីមួយផ្សេងហើយជាទីចុងបញ្ចប់គឺខ្ញុំបាន deputy ម្នាក់បន្ទាប់ពីបាន deputy ខ្ញុំបាន regional manager កាន់ពីសាខាខ្ញុំនៅតែ keep on មើលខ្ញុំនៅតែរក្សាមើលថាតើធ្វើយ៉ាងម៉េចទៀតដើម្បីជួយខ្លួនឯងនិងជួយគាត់ដើម្បីយើង grow ទាំងអស់គ្នាអញ្ចឹងចំណុចដែលខ្ញុំមានចង់បង្ហាញហ្នឹងគឺចង់មកនិយាយថានៅពេលដែលគាត់ទទួលខុសត្រូវគាត់យកការងារហ្នឹងជាកម្មសិទ្ធិរបស់គាត់អញ្ចឹងគាត់មានអារម្មណ៍ថាគាត់ជួយចាត់ធ្វើការហ្នឹងអញ្ចឹងគាត់ទទួលខុសត្រូវមានឱកាសគាត់បានន័យថាគាត់អាចមានកម្លាំងចាត់ធ្វើការហ្នឹងអស់ពីលទ្ធភាពហើយគាត់អាចធ្វើការនៅហ្នឹងបានយូរអង្វែងសម្រាប់យើងជាអ្នកដឹកនាំយើងចង់បានណា resource គេហៅថាធនធានដែលល្អពូកែហើយយូរអង្វែងអញ្ចឹងអាហ្នឹងគឺមិនមែនជាទឹកលុយទិញបានទេគឺជាពុំហើយម្យ៉ាងទៀតចំណុចទី2គឺយើងចង់បណ្ដោះឲ្យគាត់មានគំនិតឲ្យចិត្តទូលាយដូចគ្នាព្រោះកាលណាយើងបង្កើតឲ្យមាន successor ឲ្យមានគេហៅអ្នកបន្តវេនហ្នឹងគាត់ក៏ត្រូវគិតបន្តទៅទៀតរាល់អ្នកបន្តវេនរបស់គាត់ដូចគ្នាអញ្ចឹងធ្វើឲ្យគាត់ជាអ្នកបន្តវេនហ្នឹងមានចិត្តទូលាយដូចយើងធ្វើចិត្តទូលាយដាក់គាត់អញ្ចឹងហើយសម្រាប់គាត់ចិត្តទូលាយដើម្បីគាត់បើកចែករំលែកគំនិតចែករំលែកចំណេះដឹងពីព្រោះចំណេះដឹងគឺរៀនអត់ចេះចប់ទេបើសិនជាគាត់ចិត្តអាក្រក់នឹងចែករំលែកចំណេះដឹងបើនៅតែគាត់នឹងមិនមិនអាចរកទៀតបានទេបើគាត់ចេះចាយគាត់អត់ចេះរកទៀតបានទេសម្រាប់ខ្ញុំគិតចឹងអញ្ចឹង
បើសិនជាអ្នកបន្តវេនអាចត្រូវបានទទួលនៅវប្បធម៌ចៃរំលែកចំណេះដឹងអញ្ចឹងគាត់នឹងខ្លាយទៅជាថ្ងៃមុខនឹងគាត់ខ្លាយទៅជាអ្នកដឹកនាំគាត់ក៏ត្រូវមានចិត្តទូលាយអាចិត្តទូលាយនឹងយើងត្រូវតែមាននៅក្នុងអ្នកដឹកនាំឬក៏អ្នកបន្តវេននឹងចំក្រោយគឺទស្សនវិជ្ជាអង្គភាពបានន័យថាជារួមមកប្រសិនបើមនុស្សម្នាក់ម្នាក់មានវប្បធម៌បដោះវប្បធម៌ចិត្តទូលាយចែករំលែកចែករំលែកចំណេះដឹងឲ្យគាត់មនុស្សម្នាក់ម្នាក់មានទទួលខុសត្រូវស្រឡាញ់ការងារឲ្យគាត់យកវាជាកម្មសិទ្ធិរបស់គាត់អញ្ចឹងគឺធ្វើឲ្យអង្គភាពនឹងគឺដើរទៅដោយមានប្រសិទ្ធភាពនឹងរលូនតែម្ដងហើយវាគឺជាទិសដៅល្អណាស់ដែលខ្ញុំជឿថាគ្រប់កន្លែងនិងស្ថាប័នទាំងអស់ចង់បានព្រោះមនុស្សតែជាអ្នកដឹកនាំម្នាក់បកការយ៉ាងណាក៏ដោយយើងគ្រាន់តែជាមនុស្សម្នាក់ទេយើងមានដៃតែពីរជើងតែពីរទេតែដើម្បីធ្វើអន់នឹងខុសក្បាលតែមួយតែអញ្ចឹងបើយើងចង់ឲ្យជោគជ័យលុះត្រាតែធ្វើយ៉ាងម៉េចឲ្យមនុស្សទាំងអស់ក្រោមប្រកបយើងគឺធ្វើដូចយើងហើយស្រឡាញ់ការងារហើយទទួលខុសត្រូវខ្ពស់ដូចយើងអញ្ចឹងម្នាក់ម្នាក់គ្រាន់តែ contribute គាត់ដាក់ការងារដាក់ចិត្តគំនិតដាក់កម្លាំងចិត្តកាយគាត់ទៅម្ដងម្នាក់បន្តិចណត់ទីទៅវាធ្វើឲ្យការងារហ្នឹងគឺដើរជាប្រព័ន្ធបានន័យថានៅពេលហ្នឹងគឺអង្គភាពទាំងមូលគឺជោគជ័យជាលក្ខណៈប្រព័ន្ធដោយគេដោយមិនមែនជោគជ័យដោយសារយើងជាបុគ្គលម្នាក់ជាគេហៅថាអ្នកដឹកនាំម្នាក់ទេដែលធ្វើជោគជ័យអញ្ចឹងជារួមមកទស្សនវិជ្ជាទាំង3នេះខ្ញុំចង់មានសារមួយដល់ខ្លីដែលខ្ញុំជឿខ្លួនឯងថាអ្នកគ្រប់គ្រងដែលល្អម្នាក់ឬក៏ជោគជ័យម្នាក់មិនមែនអាស្រ័យទៅលើគាត់ត្រូវតែពូកែតែម្យ៉ាងទេល្អហើយដែលយើងត្រូវតែពូកែត្រូវតែដឹងថាត្រូវចេះចែករំលែកមិនមិនប៉ុន្តែសំខាន់ជាងគេពីលើនឹងទៀតគឺគាត់ត្រូវតែធ្វើយ៉ាងម៉េចដើម្បីប្រព័ន្ធនឹងដើរទៅដោយជោគជ័យដោយមិនចាំបាច់មានគាត់ចំណុចនេះសំខាន់ណាស់ហើយខ្ញុំជឿថាមានតែការបណ្ដុះអ្នកបន្តវេនដែលពូកែនឹងឆ្លាតវៃនឹងទេដែលយើងអាចដើរផ្លូវទៅកាន់ភាពជោគជ័យនឹងបានដែលវាធ្វើឲ្យយើងជាអ្នកដឹកនាំនឹងជាមនុស្សម្នាក់ដែលជោគជ័យខ្លាំងបំផុតអញ្ចឹងជារួមមកទស្សនវិជ្ជាទាំង3នេះខ្ញុំគិតថាសំខាន់ណាស់សម្រាប់យើងជាអ្នកដឹកនាំក្នុងការបណ្ដុះឲ្យមានអ្នកបន្តវេនអរគុណច្រើនចាសសូមអរគុណដល់លោកស្រីធៀមរមនីប្រធានតំបន់ធនីគារ ABA តាមបីមោទនភាពក៏